និងខ្ញុំសដាវ៉ាន់សបានញ្ញាគ្រប់នឹងជម្រាបសួរប្រិមត្តទ្រទស្សនិកជនជាទីគោរពនឹងជាទីមេត្រីនៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2024នេះសមិទ្ធផលជាច្រើននៅក្នុងតំបន់បឹងចង្រុកដីជោឈ្នះឈ្នះស្ថិតនៅក្នុងឃុំទួលពងរោស្រុកបលាយខេត្តបន្ទាយមានជ័យត្រូវបានដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការក្រោមវត្តមានដ៏ពុះពោះសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាម៉ាឡៃជាពិសេសគឺតំបន់បឹងចង្រុកដីជោឈ្នះឈ្នះដែលពីមុនធ្លាប់ជាតំបន់សមរភូមិក្តៅមិនមានការអភិវឌ្ឍជាតំបន់ព្រៃឫស្សីក្រាស់ក្រាស់គ្មានហេដ្ឋារចនាសម្ព័ន្ធគ្មានមន្ទីរពេទ្យគ្មានសាលារៀនហើយជាពិសេសធ្លាប់ជាតំបន់ដែលមានជំរុះដីភ្លីដ៏រ៉ាំរ៉ៃប្រមាណជាជិត20ឆ្នាំក្រោយពីនយោបាយឈ្នះឈ្នះរបស់សម្ដេចដីជោក៏ប៉ុន្តែភាពស្មុគស្មាញនៅតែកើតមានពីព្រោះតែការកាន់កាប់ដីភ្លីហើយជាពិសេសគឺដោយសារតែឧបាយកលរបស់ក្រមនយោបាយប្រឆាំងមួយចំនួនដែលតែងតែញុះញង់បញ្ឆេះកំហឹងរបស់បងប្អូនប្រជាពលរដ្ឋមិនអាចឲ្យមានការដោះស្រាយបានយ៉ាងត្រឹមត្រូវទៅលើបញ្ហាដីភ្លីទើបពិបាកនៅក្នុងការអភិវឌ្ឍប៉ុន្តែក្រោយពីការយកចិត្តទុកដាក់របស់សម្ដេចអគ្គមហាសេនាបតីលោកជូហ៊ុនសែនបន្ទាប់មកគឺការយកចិត្តដាក់របស់សម្ដេចធិបតីហ៊ុនម៉ាណែតបានដាក់ឲ្យក្រុមការងារចោះតួដោះស្រាយវិវាទទាំងអស់នោះបញ្ចប់ទាំងស្រុងដោយរួចរាល់ហើយឈានដល់ការកសាងនៅហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់សាលារៀនមន្ទីរពេទ្យមន្ទីរប៉ូលីសមន្ទីរការបាក់ស្រះទឹកជារួមគឺថាជាង20សមិទ្ធផលធំធំដែលមាននៅក្នុងតំបន់បឹងចង្រុកដីជោឆ្នះឆ្នះត្រូវបានលេចចេញជារូបរាងហើយកំពុងតែផ្ដល់នូវផលប្រយោជន៍យ៉ាងច្រើនដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននេះនៅក្នុងឱកាសនេះដែរសម្ដេចធិបតីក៏បានផ្ដល់នូវសមិទ្ធផលពិសេសបន្ថែមទៀតជូនទៅដល់បងប្អូនប្រជាពលរដ្ឋទី1គឺអ្នកគ្រូលោកគ្រូកិច្ចសន្យាចំនួន11រូបដែលពីមុនធ្លាប់ជាគ្រូជាក្នុងលក្ខណៈកិច្ចសន្យាប៉ុន្តែនៅថ្ងៃនេះតាមការសំណូមពរបានដាក់បញ្ចូលជាគ្រូគ្រប់ខណ្ឌពេញសិទ្ធិនៃក្រសួងអប់រំយុវជននិងកីឡាចំណុចសំខាន់ទី2នោះគឺអាជីវករនៅខាងផ្សារបងសុខនៅក្នុងខេត្តបាត់ដំបងឯនោះទេប៉ុន្តែគាត់ធ្លាប់បានរងការខូចខាតដោយសារតាអគ្គិភ័យឆាបឆេះតូបមួយចំនួនខាត់បងទ្រព្យសម្បត្តិនៅពេលនេះសម្ដេចធិបតីបានបញ្ជាក់ឲ្យរដ្ឋបាលខេត្តជាពិសេសជាមួយនឹងវិស័យឯកជនធ្វើការជាមួយគ្នាដើម្បីសាងសង់តូបជូនទៅដល់អាជីវករឡើងវិញហើយធ្វើម៉េចគឺថាអាចនឹងសម្របសម្រួលយ៉ាងម៉េចឲ្យមានការគ្រប់គ្រងដោយរដ្ឋវិញហើយផ្ដល់លេខការគ្រប់គ្រងនោះដល់មួយជីវិតតជំនាន់តចៅដល់បងប្អូនអាជីវករនៅខាងផ្សារបឹងឈូខេត្តបាត់ដំបងទស្សនិកជនក្រៅពីនេះគឺថាសុទ្ធតែជាសមិទ្ធផលដែលផ្ដល់នូវផលប្រយោជន៍ជូនដល់បងប្អូនប្រជាពលរដ្ឋទាំងអ្នកម៉ាឡៃទាំងអ្នកបាត់ដំបងសូមស្ដាប់ការលើកឡើងរបស់ពួកគាត់បន្តទៅចំណងដៃឪលុននលខ្មែរក្ហមមករហូតដល់រដ្ឋកម្ពុជាសាធារណរដ្ឋប្រជាមានិតកម្ពុជារដ្ឋកម្ពុជាអញ្ចឹងវា4 5ចំណងដែរដល់អញ្ចឹងខ្ញុំយល់ដឹងពីការដឹកនាំរបស់ប្រទេសជាតិមួយមួយថាមិនងាយទេម្ល៉េះនេះគឺតំបន់សង្គ្រាមរ៉ាំរ៉ៃណាដល់នេះសិតព្រៃអាស័យព្រៃគឺមិនងាយទេដល់មកខ្ញុំមកឃើញលើក្រោយនេះដូចថាយីដូចអស់ចាមែនវាមិននឹកស្មានទៅជាខ្លាញ់ទៅជាកន្លែងមួយដល់អស់ចាថាដូចជប់ដូចជប់បាទដូចវារំភើបបងងាយរោទេថ្នាក់រំរបៀបដូចសម្ដេចអញ្ចឹងបាទគិតតាជាតិគិតតាប្រជាពលរដ្ឋគិតសពបែបយ៉ាងទាំងអស់រស់គ្មានទេធ្វើពិតប្រកបគឺសម្ដេចដៃជោសម្ដេចឯជោមកបន្តមកសម្ដេចបបធិបតីគឺសិទ្ធិពិតប្រកបទាំងអស់ក្រុមគ្រួសារគាត់នឹងបាទគឺល្អណាស់ក្នុងនាមខ្ញុំជាគ្រូបង្រៀនខ្ញុំមានមនសិការមួយយ៉ាងមុតមមនឹងបណ្ដោះមូលដ្ឋានក៏ដូចជាធនធានមនុស្សនៅតំបន់នេះឲ្យមានការរីកចម្រើនក៏ដូចជាពង្រឹងក្មេងៗឲ្យនៅលើវិស័យអប់រំមួយនេះកាន់តែខ្លាំងហើយគាត់មានចំណេះដឹងគ្រប់គ្រាន់នៅក្នុងការបន្តវេនទៅដើម្បីអភិវឌ្ឍប្រទេសបន្តទៀតទៅថ្ងៃខាងមុខចា៎ខ្ញុំមានអារម្មណ៍ថារំភើបរីករាយនឹងទទួលនៅអ្វីដែលសម្ដេចផ្ដល់ជូនជាពិសេសគឺសាលារៀន
ផ្លូវក្របខ័ណ្ឌលោកគ្រូអ្នកគ្រូកិច្ចសន្យាហើយនឹងដោះស្រាយជូនបងប្អូនប្រជាពលរដ្ឋនៅខាងបាត់ដំបងរឿងឆេះផ្សារទៀតនេះគឺអារម្មណ៍រំភើបតំណាងឲ្យបងប្អូនទាំងអស់គ្នាដែររំភើបនឹងសម្ដេចដែលយកចិត្តទុកដាក់ជួយប្រជាពលរដ្ឋគ្រប់សពបែបយ៉ាងទុកលំបាករបស់ប្រជាពលរដ្ឋក៏ជាទុកលំបាករបស់រាជរដ្ឋាភិបាលហើយដូច្នេះសូមគោរពជូនពរសម្ដេចជោគជ័យនឹងការងារនិងសុខភាពល្អគ្រប់ពេលវេលារាត្រីនិងដឹកនាំប្រទេសនិងប្រជាពលរដ្ឋយើងបានជោគជ័យទៅអនាគតថ្ងៃហ្នឹងគឺពិតជាមានអារម្មណ៍ថារំភើបខ្លាំងមែនទែនមានអារម្មណ៍ថាដូចភ្ញាក់ពីយូរសពអញ្ចឹងធ្លាប់តែធ្វើការជាកិច្ចសន្យារហូតមកតែដល់ពេលបានទទួលពីអំណោយពីស្ដេចប្រកាសជាគ្រប់ខ័ណ្ឌគឺពិតជាភ័យលងញ័រឡងទែនហើយជាបន្តនេះខ្ញុំនឹងសូមបដិញ្ញាចិត្តទាំងកម្លាំងកាយនិងខំប្រឹងបដិសម្ដាយុវជននៅភូមិបឹងចរុកឲ្យកាន់តែល្អអភិវឌ្ឍបន្តទៀតខ្ញុំអ្នកស្រុកម៉ាឡៃនឹងផ្ទាល់បងរំភើបជំនួសពួកគាត់ដោយសារពួកគាត់នៅពេលដែលគាត់រៀនចប់ថ្នាក់បឋមសិក្សាគាត់ឡើងទៅអនុវិទ្យាល័យគឺគាត់ពិបាកអ្នកខ្លះអាចឈានដល់ក្រាបបបងការសិក្សាអញ្ចឹងណាទៅពេលឥឡូវគឺគាត់គឺសម្ដេចគឺគាត់គិតគឺដល់សិស្សានុសិស្សនៅទីនេះក៏បានផ្ដល់អាគីអីចឹងទៅសិស្សានុសិស្សក៏ស្រួលមួយយ៉ាងដែរហើយគាត់នឹងខិតខំបន្ថែមខ្ញុំជឿជាក់ថាសិស្សានុសិស្សនៅទីនេះគឺគាត់ចង់សិក្សានិងរៀនបន្តយកចំណេះដឹងមែនទែនប៉ុន្តែកតាជីវភាពគឺពិបាកប៉ុន្តែឥឡូវគឺលែងពិបាកអីចា៎សូមអរគុណដល់សម្ដេចនិងគោរពជំពោះសម្ដេចឲ្យមានសុខភាពល្អនិងជួបតែសេចក្តីសុខហើយនឹងឈ្នះអស់មេសត្រូវទាំងអស់នាងខ្ញុំមកពីខេត្តបាត់ដំបងសម្ដេចមានប្រសាសន៍ថាឥឡូវនេះជាសម្បត្តិរបស់រដ្ឋអញ្ចឹងសម្ដេចមានប្រសាសន៍ថាអាចជីវកម្មទាំងអស់ឯជាកម្មសិទ្ធិតោកគឺសម្ដេចឲ្យលក់មួយជីវិតតកូនតចៅចាដល់អញ្ចឹងខ្ញុំអអក្រែងណានឹងអហើយក៏សូមថ្លែងអំណរគុណសម្ដេចពុកសម្ដេចម៉ែនិងសម្ដេចបវរធិបតីចាដែលលោកជាម្លប់ដល់តចាស់តចង់ជាម្លប់ដល់តជាដល់ប្រជាជននិងនាងខ្ញុំដែលជាអាជីវករដែលជាជនរងគ្រោះគឺលោកតែងតែជួយចាជួយដល់ពួកខ្ញុំនិងជនរងគ្រោះទាំងអស់ដែលមានផលវិបាកមិនថាក្នុងស្ថានភាពណាគឺលោកដោះស្រាយឲ្យទាំងអស់គ្រប់ពេលខ្ញុំមើលកាយវិការរបស់សម្ដេចគឺលោកចេញពីបេះដូងពិតគឺលោកយកចិត្តទុកដាក់មិនគិតពីសុខភាពរបស់លោកក្នុងកលៈទេសៈណាឡើយគឺលោកអញ្ជើញមកដោយថានិយាយចំទៅគឺស្រឡាញ់ប្រជាជនយកចិត្តទុកដាក់នឹងប្រជាជនទស្សនិកជនជាទីគោរពនឹងជាទីមេត្រីទឹកចិត្តរីករាយក្តីរំភើបអត់ឧបមានឹងការសាទរការគាំទ្ររបស់លោកគ្រូអ្នកគ្រូបងអូនប្រជាពលរដ្ឋនិងមន្ត្រីរាជការនៅក្នុងស្រុកម៉ាឡៃខាត់បន្ទីមិនចៃនៅខាងខាត់បាត់ដំបងនៅក្នុងឱកាសវត្តមានរបស់ពុះពោះរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនៅក្នុងពិធីសម្ពោធលើសមិទ្ធផលនានានៅក្នុងបឹងចងរុកដែលចូលឈ្នះឈ្នះស្ថិតនៅក្នុងឃុំទួពងរស្រុកម៉ាឡៃខាត់បន្ទីមិនចៃគឺថានេះគឺជាបរិយាកាសដ៏រីករាយមួយសម្រាប់ខេត្តជាប់ព្រំដែនក៏ប៉ុន្តែកំពុងតែទទួលបាននូវសមិទ្ធផលក្រោមដំបូងនៃសកសន្តិភាពនិងស្ថិរភាពនយោបាយដូចដែលអ្វីដែលសម្ដេចតែងតែបញ្ជាក់ថាការរក្សាបាននូវសន្តិភាពគឺជាមូលដ្ឋានគ្រឹះក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមរបស់កម្ពុជាអរគុណអ្នកខ្ញុំសដាវ័នរាយការណ៍ចេញពីតំបន់បឹងចងរុកដែលជួរឆ្នេះឃុំទួពងរស្រុកបលាយខេត្តបន្ទាយមានជ័យសូមគោរពលា